បាទសូមគោរពជម្រាបសួរទៅកាន់ប្រូទាំងអស់គ្នាវិលត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like KM ម្ដងទៀតនៅក្នុង Game PUBG មកបាទអូខេវគ្គនេះខ្ញុំសូមលេង Game PUBG នៅក្នុងម៉ែសំហុកម្ដងអ្នកនរគ្នាគឺអាយ៉ារបស់យោណាបាញ់21ហើយអើយដល់កហ្មងហ្នឹងបើសិនជាចូលចិត្ត complete ជួយចុច Like ចំមានវេបៅអាយ៉ាដូរដូរអាបានទៀតបងខ្ញុំដូរអត់បានទេចំស្រីស្អាតទេលយវិញខប់របស់គេវិញចំមានវេបៅឯងចំលយមែនលយមែនតើហើយដូរទៀតយ៉ាយ៉ាយ៉ាខប់មែនតើចក់នេះឌឺវិញឌឺមែនឯមើលស្អាតទីម្បានបងយោរត់បានអូខេនៅបើសិនជាចូលចិត្ត complete ជួយចុច like អ្នកមួយមកឥឡូវខ្ញុំសូម follow គាត់តែម្ដងចុះណាចុះចុះនឹងដែរនឹងហើយហើយបើសិនជាវីដេអូនេះមិនម៉ាណាជួយ like អ្នកមួយនឹងហើយអូខេខានចេញវីដេអូមួយថ្ងៃអ្នកទាំងអស់នេះសវល់ខាងពេកនឹងហើយហើយភាសានេះរៀងថតទៅរៀងតនហំទេព្រោះយប់ជ្រៅមែនតើគឺម៉ោងចុង2:10យប់ដល់កមកអូខេចុះម្ដុំណាស់ចេះចុះចុះហើយប្រូអូខេចុះទៅនឹងក៏ចុះតាមតណើបាទកន្លែងដូចជាលើកំពូលភ្នំតាមមើលចែកដីនៅលើចែកដីចុះកន្លែងចែកដីតែមានចែកដីនេះចែកដីដែល36នេះមាន2កន្លែងអាថ្នេះក៏មានចែកដីដែរមួយទៀតមានចែកដីអូខេម្ដុំចែកដីក្នុងហ្នឹងក៏សបូរដែររបស់របរដែរតាតតសបូរសបូរសបូរប្រូចំក្របឈាមធំទៀតយកបានទៀតអូខេឥឡូវយើងទៅយកកភ្លើងក្នុងនេះសិនបាទចំសបខប់ស្រីកភ្លើងកភ្លើងប្រូកភ្លើងបានហើយបាទបានហើយអូខេបើកសលេងតិចបាទចំអស់លីងចំអាមិនអីងប់នៅអាថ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 ាអីមានអ្នកឆាតមកទៀតបោះយោបោះសុតណាជីតាមហើយខ្ញុំលេងវគ្គនេះចង់វល់វល់ដល់នោះនេះអ្នកឆាតមកផងផងវល់បរោយអូខេឆប់តែបរិបោតម្ដងបាទសិនជាចុចចុច complete ចុច like អ្នកមួយមកអ្នកទាំងអស់នេះហ្នឹងហើយអមខ្ញុំមានកម្លាំងចិត្តលេងហ្គេមចុងបន្តទៀតចឹងណាអូអត់ខោទេអត់កើតទេបាទគឺថាវេទនាវគ្គនេះកំភ្លើងក្របតិចណាស់ចាំនិយាយឲ្យពឹងនេះបានទេកំភ្លើងនេះយ៉ាប់មែនទេកំភ្លើងចេះចេះអីមិនឈ្នះគេនេះអូខេឥឡូវយើងរត់ហក់បដាបដាសិនណាបាទនិយាយទៅធម្មជាតិស្អាតមែនទេអ្នកនរគ្នាស្អាតហ្មងណាចំទៅប៊ូតខេមប៊ូតខេមមកគ្មានស្អីទេស្មានេះផុតណាគេជក់ដេកអស់ហើយ
boot camp វាជួដេកអស់ហើយតាមមើលចាំមនុស្សនៅច្រើនមែនទេម្លេះនឹងអាចជួនចិត្តអីនេះលេងជាមួយនេះអត់ដឹងនេះរដូវកំភ្លើងចេញមួយនេះឃើញអត់ប្រាហ្នឹងច្រឡំច្រឡំប្រានេះវិញតែខ្ញុំជិតបាញ់អាហ្នឹងមកខ្ញុំផឹកវាយាមកំប៉ុងបាទខ្ញុំឲ្យសង្វឹងបាទផឹកវាយាមកំប៉ុងកាត់ស្វាងវីតើអូខេវីតើក៏វីតើដែរបាទអូទៅបចាញ់វីតើចុះបាញ់មកដល់បាទទៅមើលសិនអ៊ឺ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 ចប់ហើយគ្នាយើងងាប់អត់ហើយឆាយបាញ់សាហាវមែនហ៎ខ្ញុំទៅមិនស្អត់រស់ទៀតអ៊ឺងាប់ហើយក្នុងផ្ទះដែរបូតបូតបូតចាំមែននេះមែននេះចិត្តមកនឹងជួបគ្នាយើងតាំងតិចណាអីអញងាប់ទាំងអស់អូនស្មានអីគួយទៅអីបងយោបងដាក់គ្រាប់ឈើធំហ៎ឆាប់ពេញងាប់ទៀតគ្នាវាតែមកអូខេធ្វើលឺឆ្ដៀតចាំបកការរបស់វិញបានសិតល្អល្អពេញហើយនឹងអាទៅលាក់ទៅលេងតែឯងទេអ្នកទាំងអស់គ្នាចប់ហើយចប់ហើយចុះកន្លែងនេះគេចុះអាប់បើមហ្នឹង
ោះតោះតោះតោះអូខេឥឡូវយើងហែទឹកលេងសិនបាទរឿងនេះមានរឿងហែទឹកហ្នឹងព្រោះមានផ្លូវណាមានស្ពានឆ្លងហ្នឹងចោលដោះដូរជីវិតហ្នឹងនឹងរស់បានប្រហែលថ្ងៃទៀតងាប់តែឡើងដល់គ្នាយើងទៅមុនបរិយតាហែចប់អត់គេរៀងចឹងតិចតិចបាទកុំសូវគេគេថាកុំអស់គេចាក់អារម្មណ៍តិចជាមួយចឹងគេចដល់ត្រើយចដល់ត្រើយបាទតោះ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 ប្រដូខែមិន SC ទៀតមួយខែមកតិចអស់អឺអូអាពួកនេះវាដេកបាញ់ឯងចប់ហើយអូខេណាវីដេអូមានតែប៉ុណ្្នឹងអ្នកនរគ្នាណាអធិស្ឋានផងសារដល់លេងចាញ់យើងបងនេះបាទនៅក្នុងពេលនេះគឺមានតែប៉ុណ្្នឹងទេហ្នឹងអរគុណសម្រាប់ការតាមដាននៅវីដេអូនេះជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណសូមគោរពនឹងជីវិតទៀត